ថ្ងៃល្អរបស់គាត់គឺថាជួញដូរទៅมันមានឧបសគ្គរារាំងมันមានព្យុះมันមានភ្លៀងมันមានភាពអាប់អួរគាត់រស់ស៊ីបោកគក់ហើយស្រាប់តែភ្ញៀវមកដាក់មកច្រើនហើយភ្ញៀវមកបន្តភ្ញៀវមកបញ្ញាប់ហើយក៏អាវមកច្រើនហើយស្រាប់តែមេឃអត់បើកថ្ងៃជាថ្ងៃល្អសម្រាប់គាត់ទេថាមិនមែនជាថ្ងៃល្អសម្រាប់គាត់ទេគឺជាថ្ងៃអាក្រក់ជាថ្ងៃមួម៉ៅជាថ្ងៃក្តៅក្រហាយតែម្ដងអញ្ចឹងហើយវាត្រូវគាត់មានវិជ្ជាអីមួយគាត់ត្រូវវិមានវិជ្ជាមួយដើម្បីទស្សន៍ទាយថាតើគួរទទួលបោកខោរបស់ភ្ញៀវដែរទេដែលភ្ញៀវដាក់មកច្រើនបើសិនជាមានវិជ្ជាអីមួយសន្ទោសទៅខាងមុខឬព្យាករទៅខាងមុខអូថ្ងៃស្អែកអត់ភ្លៀងទេអាចយកទទួលបានបោកគក់ទៅគឺគាត់ល្អតែម្ដងហើយគាត់ជោគជ័យតែម្ដងឃើញអញ្ចឹងអាវិជ្ជាដែលយើងត្រូវការហ្នឹងគេត្រូវការអញ្ចឹងហើយវិជ្ជាទាំងអស់ហ្នឹងវាមានប្រយោជន៍អញ្ចឹងឧបមាថាខ្ញុំនិយាយមិនមែនជាអួតអីទេគ្រាន់តែថារៀនតាមបុរាណយើងចេះប្រាតិទួយតាមនឹងទៅយើងមិនប្រកែមិនខ្លាំងអីទេគ្រាន់ថាជួនកាលវាកិច្ចការងារហ្នឹងវាចាំបាច់ហើយត្រូវធ្វើពិធីកិច្ចកាលពីថ្ងៃម្សិលមិញម្សិលមួយថ្ងៃហ្នឹងខ្ញុំនៅភ្នំកលែនហើយទៅថតនៅភ្នំកលែនទៅក៏ជួនចៃដន្យនឹងធ្វើកម្មវិធីគេហៅថាលាបំណន់នៅលើភ្នំកលែនហ្នឹងណាប៉ុន្តែវាចៃដន្យឧតុនិយមនៅក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសឲ្យថាថ្ងៃទី19ដល់ថ្ងៃទី23ហ្នឹងគឺមានភ្លៀងធ្លាក់ច្រើនដោយសារតែសម្ពាធខ្យល់ព្យុះមកពីសមុទ្រចិនខាងត្បូងកាត់ប្រទេសវៀតណាមកាត់ប្រទេសថៃកាត់ប្រទេសភូមាឡាវអីជាដើមអញ្ចឹងទៅហើយខ្មែរយើងទទួលសម្ពាធហ្នឹងវាមានភ្លៀងធ្លាក់ហើយអញ្ចឹងបើកិច្ចពិធីរបស់អ្នកដែលគាត់ត្រូវតែធ្វើហ្នឹងតើហើយគាត់មិនអាចជៀសបានតើថាទៅធ្វើមិនដើម្បីឲ្យដឹងថាម៉ោងណាធ្វើបានពេលវេលាណាធ្វើបានបើក្នុងកំឡុងពេលដែលមានព្យុះអញ្ចឹងខ្ញុំក៏សាករៀនគុណគូតិចតួចទៅណាលោកយាយតាមិនហ៊ានថាអីត្រូវប្រកែ 100% ទេតែសាកទៅវាបានប្រសិទ្ធផលប្រសិទ្ធភាពនេះហើយតែយើងថាយ៉ាងម៉េចគូទៅថាអូបើមើលទៅម៉ោងប៉ុណ្ណេះទៅម៉ោងប៉ុណ្ណេះគឺថាអាកាសធាតុនឹងមិនអត់ភ្លៀងទេហើយមែនប្រកែមែនហើយវាត្រូវមែនហើយយើងថាមិនហ្នឹងក្បួនដូនតាមិនក្បួនរបស់ខ្ញុំកណាខ្ញុំបាទទេណាអាចមើលភ្លៀងអាចមើលព្យុះអាចមើលអីបានវាមិនប្រកែដល់ឧតុនិយមទេប៉ុន្តែនៅក្នុងចន្លោះនៃឧតុនិយមដែលព្យាករទាំងមូលនៅក្នុងដែនមួយនៅក្នុង space ទំហំមួយនៃខេត្តមួយឬក៏ទំហំនៃតំបន់មួយតើយើងអាចធ្វើពិធីបានអត់អញ្ចឹងពិធីដែលយើងធ្វើបានល្អហ្នឹងអាហ្នឹងគឺជាពេលវេលាដែលល្អរបស់យើងជាថ្ងៃល្អរបស់យើងវាមិនមែនជាថ្ងៃបំពេញមហាកុសលអីនោះទេហើយចំណាយទស្សនៈវិជ្ជាពុទ្ធសាសនាគឺថ្ងៃធ្វើល្អតែម្ដងអញ្ចឹងហើយបានដូចខ្ញុំនិយាយថាអារឿងកាត់គ្រោះកាត់អីនេះវាជារឿងពិធីកិច្ចដែលត្រឹមត្រូវល្អណាស់របស់ដូនតានេះប៉ុន្តែទ្រឹស្ដីពុទ្ធសាសនារៀនមកវាច្រាស់គ្នាថាវាមិនដែលកាត់គ្រោះដោយសារអីដោយសារយើងច្រឡំថាកាត់គ្រោះហ្នឹងទៅវាកាត់កម្មថាមិនមែនកាត់កម្មទេកាត់គ្រោះហ្នឹងគឺថាគេបន្លប់គេឆោបោកខ្មោចព្រះវិសាចអរិយអ្នកតាដែលវាកាច់យងក្នុងពីលមរតយោអាមតយោនឹងវាមកតោងទុំទៀមទារករឿងរករាវបង្ករឿងឬក៏មកចង់អាឃាតជាមួយនឹងមនុស្សនោះអញ្ចឹងទៅគេបិឆោតទាំងអស់ហ្នឹងឲ្យវាចេញទៅឲ្យវាដោះទៅវាដកពឹសដកពអញ្ចឹងទៅអាហ្នឹងហីគេហៅថាដោះគ្រោះវាមិនមែនតែដោះកម្មអីទេណាលោកយាយតាពុកម៉ែប្អូនអានេះគឺខ្ញុំព្យាយាមឃើញអំពីការដែលយល់ដឹងអំពីទស្សនវិជ្ជាវប្បធម៌ប្រពៃណីនិងទស្សនវិជ្ជាលទ្ធិសាសនាហ្នឹងគឺថាវាមានភាពខុសឆ្គងវាខ្វែងគ្នាដោយពុំមានភាពបន្សុទ្ធអញ្ចឹងទៅធ្វើឲ្យមានទំនាស់គ្នា
សុណខតੰសុមង្គលੰសុភភាតੰសហតេតੰសុខេណោសមហតោចសិយតੰប្រមចារិសុពេលណាដែលសត្វលោកធ្វើល្អពេលនោះគឺជាពេលវេលាល្អមង្គលល្អអ្នកខត្តរិកល្អជាពេលអរុនរះល្អថាតើពួកយើងបានធ្វើល្អហើយឬនៅហើយធ្វើល្អនៅពេលណាហើយទស្សនៈនេះមានន័យទូលំទូលាយប៉ុណ្ណាតើខ្មែរយើងបានប្រើទស្សនៈនេះត្រឹមត្រូវដែរឬទេសម្រាប់ការអភិវឌ្ឍនៅក្នុងសង្គមខ្មែរនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការវែកញែកដល់ភ្នាក់ផ្អើលមួយដែលធ្វើឲ្យពុកម៉ែបងប្អូននឹងភ្លឺគំនិតពាក់ព័ន្ធនឹងទស្សនៈនេះយើងបានយកប្រើមកថាតើបានផលអ្វីខ្លះហើយវាជះឥទ្ធិពលវិជ្ជមានឬក៏អវិជ្ជមានបាទថ្ងៃនេះខ្ញុំនឹងធ្វើការវែកញែកចំពោះទស្សនៈមួយនេះដែលគួរឲ្យភ្ញាក់ផ្អើលបំផុតអើវិលមកជួបខ្ញុំនៅក្នុងវីដេអូពាក់ព័ន្ធជាមួយនឹងការវែកញែកទស្សនវិជ្ជាសង្គមដែលពាក់ព័ន្ធជាមួយនឹងលទ្ធិសាសដែលខ្ញុំជម្រាបថា Channel YouTube ព្រះបរមរាជគ្រូតមរៈមានគោលដៅ3គឺផ្សព្វផ្សាយនូវចំណេះជំនឿជំនាញរបស់ចក្រភពខ្មែររបស់បុព្វបុរសដូនតាខ្មែរហើយមុននឹងចូលដល់ប្រធានបទនេះសូមពុកម៉ែបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទផងបាទអញ្ចឹងជារឿយៗខ្ញុំតែងតែឮប្រសងអង្គធម្មកថាល្បីល្បីជាច្រើនហើយក៏ដូចជាទស្សនវិជ្ជាព្រះពុទ្ធសាសនាមួយនេះបានជះទៅក្នុងសង្គមខ្មែរដល់ទូលំទូលាយក៏ប៉ុន្តែសម្រាប់ការប្រើប្រាស់ផលប្រយោជន៍ដែលកើតចេញពីទស្សនវិជ្ជានៃពាក្យថ្ងៃណាធ្វើល្អពេលនោះគឺល្អឲ្យធ្វើល្អគឺល្អថ្ងៃណាធ្វើល្អល្អអញ្ចឹងមានន័យថាគាត់យកមកប្រើប្រាស់ក្នុងគំនិតមួយថាមិនបាច់ចាំជឿអ្វីទាំងអស់ឬក៏មិនបាច់ចាំបាច់ធ្វើអ្វីផ្សេងផ្សេងទេវាគ្មានអត្តន័យអ្វីសម្រាប់រឿងហ្នឹងទេពីព្រោះថាថ្ងៃណាដែលសត្វលោកធ្វើល្អគឺជាពេលវេលាមង្គលល្អជាពេលអរុនរះល្អជាអ្នកខត្តរិកល្អដែលដូចជាបត់បល័យលោកសោតនៅក្នុងចយន្តោពោធិយមូលេហ្នឹងដែលគេតែងតែប្រោះការប្រោះអីហ្នឹងលោកតែងតែសូត្រថាសុណៈខតੰសុមង្គលੰសុភភាតੰសហតេតੰសុខណោចសយិតੰប្រមចារិសុមានន័យថាថ្ងៃណាធ្វើល្អពេលនោះជាពេលវេលាមង្គលល្អបាទអញ្ចឹងសូត្រថាតើអស់លោកបានធ្វើល្អហើយឬនៅហើយបានធ្វើល្អជារៀងរាល់ថ្ងៃដែរឬទេនេះគឺជាសំណួរគឺជាអ្វីដែលយើងគិតទាំងអស់គ្នាបាទលោកយេរតាពុកម៉ែបងប្អូនសាកមកគិតជាមួយខ្ញុំទាំងអស់គ្នាថាតើយើងបានធ្វើល្អហើយឬនៅហើយយើងបានធ្វើល្អជារៀងរាល់ថ្ងៃដែរឬទេហើយថាតើការធ្វើល្អដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដៅនោះគឺជាអ្វីបាទខ្ញុំសូមមិនធ្វើការបកស្រាយជ្រៅជ្រះពេកប៉ុនប្រមាណនៅក្នុងអដ្ឋកថាដីកាដូចជាអង្គបឋមកថានោះទេពីព្រោះវែងឆ្ងាយពេកប៉ុន្តែយើងអាចយល់ដោយខ្លីៗបន្តិចណាលោកយាយលោកតាពុកម៉ែបងប្អូនគឺពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដៅទៅលើថ្ងៃណាធ្វើល្អពេលនោះគឺជាពេលវេលាមង្គលល្អជាអ្នកខត្តរិកល្អជាពេលអរុនរះស្វាងល្អក្នុងន័យនេះគឺសំដៅទៅលើដែលសាមញ្ញគឺថាពេលណាដែលយើងធ្វើមហាកុសលពេលណាដែលយើងធ្វើមហាកុសលមហាកុសលនោះមានន័យថាយើងបំពេញបុណ្យដោយសេចក្តីចាស់ថ្លាការបំពេញទានក្តីការបំពេញសិលក្តីការបំពេញនេខមៈការបួសណាលោកយាយតា
ក្តីការបំពេញសមាធិវិបស្សនាក្តីការបំរើសមណៈអ្នកបួសប្រកបដោយសិលនឹងដោយសេចក្តីខ្លះខ្នៃនឹងយកចិត្តទុកដាក់ក្តីសុទ្ធតែជាការបំពេញនៅមហាកុសលនោះទៅមានឈ្មោះថាជាការបំពេញនៅល្អអំពើល្អហើយពេលនោះជាមង្គលល្អបាទក៏ប៉ុន្តែនៃនៅក្នុងពាក្យថាថ្ងៃណាធ្វើល្អនោះមិនមែនមានន័យដូចជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធដែលគ្របដណ្ដប់អញ្ចឹងនិយាយថាថ្ងៃណាជាថ្ងៃល្អសម្រាប់យើងលោកយាយតាបងប្អូនអបមាខ្ញុំនិយាយអំពីថ្ងៃល្អសម្រាប់អ្នកលក់ការ៉េមអ្នកលក់ការ៉េមអញ្ចឹងថ្ងៃល្អរបស់អ្នកលក់ការ៉េមគឺថាมันមានភ្លៀងมันមានភ្លៀងมันមានបែកបាច់ត្រូវទៅលោកយាយតាហើយពុកម៉ែបងប្អូនដែលលក់ដូររកស៊ីអីផ្សេងផ្សេងនោះដែលពាក់ព័ន្ធជាមួយនឹងថាពេលតែភ្លៀងគឺលក់អត់បានចំណែកមុខរបរខ្លះលក់ពេលភ្លៀងក៏លក់បានដែរតែមុខរបរខ្លះគឺថាលក់ពេលភ្លៀងមិនបានតែម្ដងមានលក់តកមានលក់ភេសជ្ជៈកាហ្វេស្អីស្អីជាដើមតាមតូបតាមទៀមគឺមិនបានទេឬក៏មុខរបរខ្លះដែលលោកកំពុងតែម្ដាយលោកយាយតារែករែកលក់នំបញ្ចុកឬក៏រុញរទេះលក់ណាប្រសិនបើភ្លៀងមិនដែរថ្ងៃល្អទេថាមិនមែនថ្ងៃល្អទេអញ្ចឹងថ្ងៃល្អនៅក្នុងអត្តន័យរបស់សង្គមនេះគឺជាថ្ងៃដែលมันប៉ះពាល់ដល់ផលប្រយោជន៍มันប៉ះពាល់ដល់ផលប្រយោជន៍នៃការប្រកបអាជីវកម្មឬក៏ការងារចិញ្ចឹមជីវិតប្រសិនបើថ្ងៃណាដែលប៉ះពាល់ទៅដល់អាជីវកម្មចិញ្ចឹមជីវិតគឺថ្ងៃនោះមិនមែនជាថ្ងៃល្អទេនេះគឺជាន័យនៃពាក្យថាថ្ងៃណាជាថ្ងៃល្អសម្រាប់មនុស្សយើងក្នុងសង្គមគឺថ្ងៃដែលអាចបំពេញការងារបានជាថ្ងៃដែលមិនជួបរឿងអន្តរាយជាថ្ងៃដែលមេមិនស្ដីបន្ទោសជាថ្ងៃដែលឡើងប្រាក់ខែជាថ្ងៃដែលលក់ដូរដាច់នោះគឺជាថ្ងៃល្អរបស់សង្គមរបស់មនុស្សអញ្ចឹងកាលណាបើយើងមានពាក្យថាថ្ងៃល្អនិងថ្ងៃអាក្រក់នៅក្នុងនឹងប៉ុន្តែមិនមែនជាថ្ងៃល្អនៅក្នុងន័យរបស់ព្រះសម្មាសម្ពុទ្ធទេលុះតែយើងយកដឹកគុណយកអទស្សនៈនឹងយកមកដាក់នៅក្នុងសង្គមនេះដាក់នៅក្នុងសង្គមដោយបង្រៀនខុសអត្ថន័យវាធ្វើឲ្យការយល់របស់យើងនឹងវាប្រព្រឹត្តខុសឧបមាថាការទៅជួបចរចាថ្ងៃណាជាថ្ងៃល្អសម្រាប់ជួបចរចាយុវស័កតំណែងឬក៏មន្ត្រីរាជការកលាកុងសីនៅក្នុងក្បួនតម្រាគេថាគួរកប់បីចរចាជួបណាត់នៅថ្ងៃអាទិត្យចុះថ្ងៃណាដែលគួរចរចាជួបជជែករឿងលុយកាក់ជួបរឿងការលុយកាក់ចំណេញចេញដូរជួញខាតចំណេញស្អីឬក៏ខ្ចីបុលគេនិយាយថ្ងៃណាគេនិយាយអំពីថ្ងៃច័ន្ទនៅពេលដែលថ្ងៃណាដែលគួរនិយាយអំពីអចលនៈទ្រព្យដែលល្អជាងគេដែលពាក់ព័ន្ធជាមួយដីធ្លីថ្ងៃអង្គារហើយថ្ងៃហ្នឹងគេត្រូវមើលយាមមើលអីទៀតអញ្ចឹងហេតុអីបានត្រូវមានក្បួនតម្រាមានយាមមានអីពីព្រោះថាថ្ងៃល្អនឹងអាក្រក់របស់បុគ្គលជាក្រហស់ជាខរវាជាប្រជាជនជាបឋិជននេះគឺជាថ្ងៃដែលអាចធ្វើចំនួនឬក៏ធ្វើកអាជីវកម្មការងារហ្នឹងបានល្អប្រសើរហើយបានជោគជ័យនោះទៅជាថ្ងៃល្អពុកម៉ែបងប្អូនណាខ្ញុំទៅប្រលានយន្តហោះនៅក្នុងខេត្តបាត់ដំបងដែលគេឧស្សាហ៍ទៅលេងកំសាន្តល្ងាចហ្នឹងគឺថាលំហែ
ពីព្រោះលៀនយីហោះវាមានបរិយាកាសល្អមែនតើនៅខេត្តបាត់ដំបងគឺថាមនុស្សណែនណាន់តាន់តាប់មែនតើប៉ុន្តែមនុស្សណែនណាន់តាន់តាប់ច្រើនជាងគេគឺនៅថ្ងៃអាទិត្យអញ្ចឹងឧទាហរណ៍ថាប្រសិនបើយើងលក់ដូររ៉ូស៊ីឧទាហរណ៍លក់ការ៉េមឡានលក់ការ៉េមឬក៏ឡានលក់ភីហ្សាអីនៅតាមឡានអញ្ចឹងគេបង្កើនការលក់គេលក់នៅថ្ងៃណាគេលក់នៅថ្ងៃអាទិត្យពីព្រោះថ្ងៃអាទិត្យនោះគឺមនុស្សច្រើនមែនតើក៏ប៉ុន្តែថ្ងៃល្អសម្រាប់ពួកគាត់នោះគឺថ្ងៃអាទិត្យនោះគឺជាថ្ងៃដែលមិនមានភ្លៀងបើសិនជាថ្ងៃអាទិត្យនោះជាថ្ងៃមានភ្លៀងវាមិនមែនជាថ្ងៃល្អសម្រាប់ពួកគាត់អ្នកលក់ដូរទេឃើញទេលោកយាយលោកតាយល់ទេថាថ្ងៃល្អនៅក្នុងន័យរបស់យើងនោះគឺជាថ្ងៃដែលយើងសំប្រកបដូចចិត្តយើងអាចធ្វើឬក៏ថាពេលរៀបការកូនចៅប្រុសស្រីរៀបការកូនចៅប្រុសស្រីនេះយើងត្រូវការពេលវេលាដែលមនុស្សម្នាអាចមកចូលរួមកម្មវិធីដូចជាការអញ្ជើញរបស់យើងផងដោយពុំមានភ្លៀងពេចបាច់ផងឃើញទេនោះគឺជាថ្ងៃមង្គលល្អជាថ្ងៃដែលយើងពាក្យថាថ្ងៃល្អរបស់យើងជាកុហកជាបទជននឹងគឺមិនមែនជាថ្ងៃដែលបំពេញមហាកុសលសុទ្ធទេអញ្ចឹងហើយយើងវាមានជួបរឿងទាំងល្អទាំងអាក្រក់ការបើយើងយកអទស្សនៈថ្ងៃណាធ្វើល្អថ្ងៃនោះមង្គលល្អនោះគឺវាមិនមែនអញ្ចឹងប្រសិនបើយើងជាការបំពេញមហាកុសលនៅក្នុងព្រះពុទ្ធសាសនាគឺពាក់ព័ន្ធនឹងរឿងការបំពេញកុសលប៉ុន្តែសម្រាប់ការដែលធ្វើល្អសម្រាប់ពុទ្ធជននេះគឺជាថ្ងៃដែលពាក់ព័ន្ធជាមួយនឹងការជួបណាត់ក្តីការជួញដូរក្តីការចរចាក្តីការធ្វើពិធីផ្សេងផ្សេងហ្នឹងបានប្រកបដោយជោគជ័យនោះគឺជាថ្ងៃល្អហើយពេលណាដែលមិនមានរឿងរ៉ាវឧបសគ្គផ្សេងផ្សេងនោះគឺជាថ្ងៃល្អម្ល៉ោះហើយអញ្ចឹងហើយតើបានវាមានកើតជាក្បួនតម្រាផ្សេងផ្សេងឲ្យយើងមកដើម្បីមើលអីដើម្បីដឹងថាអូពេលនេះវេលានេះអ្នកឯងមានរស័យកត់ឆ្នាំកត់ថ្ងៃឬក៏គ្រោះថ្ងៃឬក៏គ្រោះខែគ្រោះឆ្នាំអ្នកឯងជួញដូរទៅខាតបង់គួរតែផ្អាកគួរតែទប់គួរតែធ្វើពិធីកាត់គ្រោះសិនអីចឹងទៅអញ្ចឹងពិធីកាត់គ្រោះខ្ញុំបានជម្រាបជូនលោកយាយលោកតាពុកម៉ែបងប្អូនឲ្យថាមិនមែនទៅកាត់កម្មទេកាលណាបង្រៀនពុទ្ធសាសនាចូលមកក្នុងសង្គមដោយមិនយល់ការពិតអំពីអរិយធម៌វប្បធម៌យើងយើងយល់ច្រឡំថាកាត់កម្មអញ្ចឹងហើយប្រសងលោកជំទាស់រឿងពិធីនឹងតែម្ដងឃើញទេតែតាមពិតទៅមិនមែនកាត់កម្មទេគឺកាត់ឬក៏បណ្ដិញឬក៏ដោះនៅខ្មោចព្រាយអរិយអ្នកតាបិសាចដែលវាតោងទុំនឹងខ្លួនរបស់មនុស្សនោះធ្វើឲ្យមនុស្សនោះមានគ្រោះឃើញទេអញ្ចឹងអត្ថន័យនេះគឺវាមានភាពផ្សេងពីគ្នាតែម្ដងនៅក្នុងទំនៀមរបស់ខ្មែរយើងហ្នឹងវាមានកិច្ចកលឧបាយផ្សេងផ្សេងហូហែច្រើនមកប៉ុន្តែដែលព្រះពុទ្ធសាសនាចូលមកនេះគឺថាពំបានយល់អំពីទំនៀមទម្លាប់របស់ខ្មែរច្បាស់លាស់ពិតប្រាកដទេអញ្ចឹងមានន័យថាយកទស្សនវិជ្ជាទាំងអស់ហ្នឹងយកមកប្រើទាំងទស្សនវិជ្ជានោះល្អទេប៉ុន្តែប្រើខុសប្រើខុសអប់រំសង្គមខុសធ្វើឲ្យទស្សនៈឬក៏មនសិការរបស់ពុទ្ធបរិស័ទហ្នឹងហាក់ដូចជាចង់បោះបង់ប្រពៃណីវប្បធម៌ឬក៏ស្អប់នៅប្រពៃណីវប្បធម៌នោះទៀតហើយជួនកាលទៅក្បួនតម្រាខ្លះ
ដែលយើងកាន់ជាទស្សនវិជ្ជាយល់យល់ឃើញរបស់ពុកម៉ែបងប្អូនតគ្នាមិនដឹងឫសគល់ហើយក៏ជឿដោយល្ងិតល្ងងពុំបានសិក្សាស្រាវជ្រាវឧទាហរណ៍ថាថ្ងៃអង្គាររឹងថ្ងៃអង្គារឹងធ្វើស្អីមិនល្អទេគេតមគេខ្លាចអីចឹងណាហើយដូចនៅឧទាហរណ៍ថាក្នុងក្បួនយាមកលាអីហ្នឹងគឺខ្លាចគេតមថ្ងៃអង្គារមែនចឹងទេថ្ងៃណាក៏វាមានម៉ោងផ្លត់ម៉ោងល្អម៉ោងសយម៉ោងហេងដែរអញ្ចឹងរឿងអីហេតុអីក៏កំណត់ថាថ្ងៃអង្គារនឹងវាអាក្រក់ដោយសារតែវាមានរឿងពីរបីប៉ុន្តែអារឿងអាក្រក់នឹងវាមានដែនកំណត់របស់វាដែលយើងនិយាយថាអង់គ្លេសគេថា limit ណាដែន limit របស់វានឹងឬក៏ដែនកំណត់របស់វានឹងវាមានទំហំវិសាលភាពក្នុងរឿង1 2 3តែ4 5 6វាអត់មានឥទ្ធិពលក្នុងរឿងនឹងទេឧបមាថាថ្ងៃអង្គារនឹងគេហាមបូជាសពដោយសារវាពាក់ព័ន្ធជាមួយនឹងព្រះអាខ្នេដោយសារវាពាក់ព័ន្ធជាមួយនឹងជីបចរវាដោយសារវាពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវផ្សេងផ្សេងអញ្ចឹងហើយលោកក៏មិនរាប់រកមិនរាប់អានការបូជាសពនៅក្នុងថ្ងៃអង្គារអញ្ចឹងទៅហើយចប់បើថាគេហាមដូនតាហាមពូនភ្នោកាយផ្លូវអីនៅក្នុងពូនភ្នោឬក៏ជីករណ្ដៅបូជាកប់សពអីហ្នឹងថ្ងៃអាទិត្យចាស់យើងមិនចាប់ទុកថាថ្ងៃអាទិត្យអាក្រក់ទៅថាវាមិនអញ្ចឹងទេវាមានដែនកំណត់ចំពោះតែការកប់សពតាហើយថ្ងៃអង្គារវាមានដែនកំណត់ចំពោះតែថ្ងៃបូជាសពទេតាហេតុអីក៏យើងយល់ច្រឡំអញ្ចឹងអាកន្លែងហ្នឹងដូចខ្ញុំចង់និយាយថាទាំងទស្សនៈវប្បធម៌អរិយធម៌ខ្មែរទាំងទស្សនៈវិជ្ជាពុទ្ធសាសនាគឺថាយើងអត់បានសិក្សាឲ្យស៊ីជម្រៅហើយបន្សុតវាយកមកប្រើឲ្យត្រឹមត្រូវនៅក្នុងសង្គមខ្មែរយើងដើម្បីជាប្រយោជន៍បែរជាយកទស្សនៈទាំងអស់គ្នានឹងយកមកដើម្បីតែឆ្លោះគ្នាដើម្បីតែជន់ពលិចគ្នាឯងឆ្លោះនឹងវប្បធម៌ឯងស្អប់ទៅវប្បធម៌ឯងមើលងាយទៅវប្បធម៌ឯងរហូតដល់កើតការប្រមាថចំពោះថាដូនតានឹងគឺថាហាក់ដូចជាល្ងិតល្ងងខ្លៅតតមែនតែននេះគឺពាក់ព័ន្ធនឹងការដែលមិនយល់អំពីទំហំនៃទស្សនវិជ្ជានឹងដូចជាទស្សនវិជ្ជានៅក្នុងពុទ្ធសាសនាដែលនិយាយអំពីថ្ងៃណាធ្វើល្អជាមង្គលល្អជាអ្នកខត្តរឹកល្អជាពេលវេលាអរុណរះល្អនឹងគឺសំដៅទៅលើថ្ងៃដែលបំពេញមហាកុសលប៉ុន្តែជីវិតជាក្រហស់ជាបាសកឧបាសិកានេះមិនមែនដូចកណាគុណម្ចាស់ដែលអាស្រ័យបាយបាតជីវិតជាប្រសង់ទេថ្ងៃល្អរបស់គាត់គឺថាជួញដូរទៅมันមានឧបសគ្គរារាំងมันមានព្យុះมันមានភ្លៀងมันមានភាពអាប់អួរគាត់រស់ស៊ីបោកគក់ហើយស្រាប់តែភ្ញៀវមកដាក់មកច្រើនហើយភ្ញៀវមកបន្តភ្ញៀវមកប្រញាប់ហើយក៏អាវមកច្រើនហើយស្រាប់តែមេឃអត់បើកថ្ងៃជាថ្ងៃល្អសម្រាប់គាត់ទេថាមិនមែនជាថ្ងៃល្អសម្រាប់គាត់ទេគឺជាថ្ងៃអាក្រក់ជាថ្ងៃមួម៉ៅជាថ្ងៃក្តៅក្រហាយតែម្ដងអញ្ចឹងហើយវាត្រូវគាត់មានវិជ្ជាអីមួយគាត់ត្រូវវិមានវិជ្ជាមួយដើម្បីទស្សន៍ទាថាតើគួរទទួលបោកខោអាវរបស់ភ្ញៀវដែរទេដែលភ្ញៀវដាក់មកច្រើនបើសិនជាមានវិជ្ជាអីមួយសន្ទោសទៅខាងមុខឬក៏ព្យាករទៅខាងមុខអូថ្ងៃស្អែកអត់ភ្លៀងទេអាចយកទទួលបានបោកគក់ទៅគឺគាត់ល្អតែម្ដងហើយគាត់ជោគជ័យតែម្ដងឃើញអញ្ចឹងអាវិជ្ជាដែលយើងត្រូវការហ្នឹងគេត្រូវការអញ្ចឹងហើយវិជ្ជាទាំងអស់ហ្នឹងវាមានប្រយោជន៍អញ្ចឹងឧបមាថាខ្ញុំនិយាយមិនមែនជាអួតអីទេគ្រាន់តែថារៀនតាមបុរាណយើងចេះប្រាតិទួយតាមនឹងទៅយើងមិនប្រកែមិនខ្លាំងអីទេគ្រាន់ថាជួនកាលវាកិច្ចការងារហ្នឹងវាចាំបាច់ហើយត្រូវធ្វើពិធីកិច្ចកាលពីថ្ងៃម្សិលមិញម្សិលមួយថ្ងៃហ្នឹងខ្ញុំនៅភ្នំកលែនហើយទៅថតនៅភ្នំកលែនទៅក៏ជួនចៃដន្យនឹងធ្វើកម្មវិធីគេហៅថាលាបំណន់នៅលើភ្នំកលែនហ្នឹងណាប៉ុន្តែវិចៃដន្យអូតូនិយមក្រសួង
ក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសឲ្យថាថ្ងៃទី19ដល់ថ្ងៃទី23ហ្នឹងគឺមានភ្លៀងធ្លាក់ច្រើនដោយសារតែសម្ពាធខ្យល់ព្យុះមកពីសមុទ្រចិនខាងត្បូងកាត់ប្រទេសវៀតណាមកាត់ប្រទេសថៃកាត់ប្រទេសភូមាឡាវអីជាដើមអញ្ចឹងទៅហើយខ្មែរយើងទទួលសម្ពាធហ្នឹងវាមានភ្លៀងធ្លាក់ហើយអញ្ចឹងបើកិច្ចពិធីរបស់អ្នកដែលគាត់ត្រូវតែធ្វើហ្នឹងតើហើយគាត់មិនអាចជៀសបានតើថាធ្វើមិនដើម្បីឲ្យដឹងថាម៉ោងណាធ្វើបានពេលវេលាណាធ្វើបានបើក្នុងកំឡុងពេលដែលមានព្យុះអញ្ចឹងអញ្ចឹងខ្ញុំក៏សាករៀនគុណគូតិចតួចទៅណាលោកយាយតាមិនហ៊ានថាអីត្រូវប្រកែ 100% អីតែសាកទៅវាបានប្រសិទ្ធផលប្រសិទ្ធភាពនេះហើយតែយើងថាយ៉ាងម៉េចគូទៅថាអូបើមើលទៅម៉ោងប៉ុណ្ណេះទៅម៉ោងប៉ុណ្ណេះគឺថាអាកាសធាតុហ្នឹងមិនអត់ភ្លៀងទេហើយមែនប្រកែមែនហើយវាត្រូវមែនហើយយើងថាមិនហ្នឹងក្បួនដូនតាមិនក្បួនរបស់ខ្ញុំកណាខ្ញុំបាទទេណាអាចមើលភ្លៀងអាចមើលព្យុះអាចមើលអីបានវាមិនប្រកែដល់អតុនិយមទេប៉ុន្តែនៅក្នុងចន្លោះនៃអតុនិយមដែលព្យាករទាំងមូលនៅក្នុងដែនមួយនៅក្នុង space ទំហំមួយនៃខេត្តមួយឬក៏ទំហំនៃតំបន់មួយតើយើងអាចធ្វើពិធីបានអត់អញ្ចឹងពិធីដែលយើងធ្វើបានល្អហ្នឹងអាហ្នឹងគឺជាពេលវេលាដែលល្អរបស់យើងជាថ្ងៃល្អរបស់យើងវាមិនមែនជាថ្ងៃបំពេញមហាកុសលអីនោះទេហើយចំណាយទស្សនៈវិជ្ជាពុទ្ធសាសនាគឺថ្ងៃធ្វើល្អតែម្ដងអញ្ចឹងហើយបានដូចខ្ញុំនិយាយថាអារឿងកាត់គ្រោះកាត់អីនេះវាជារឿងពិធីកិច្ចដែលត្រឹមត្រូវល្អណាស់របស់ដូនតានេះប៉ុន្តែទ្រឹស្ដីពុទ្ធសាសនារៀនមកវាច្រាស់គ្នាថាវាមិនដែលកាត់គ្រោះដោយសារអីដោយសារយើងច្រឡំថាកាត់គ្រោះហ្នឹងទៅវាកាត់កម្មថាមិនមែនកាត់កម្មទេកាត់គ្រោះហ្នឹងគឺថាគេបន្លប់គេឆោបោកខ្មោចព្រះវិសាចអរិយអ្នកតាដែលវាកាចយងក្នុងពីលមរតយោអមតយោហ្នឹងវាមកតោងតុំទៀមទារករឿងរករាវបង្ករឿងឬក៏មកចង់អាឃាតជាមួយនឹងមនុស្សហ្នឹងអញ្ចឹងទឹកគេបិឆោទាំងអស់ហ្នឹងឲ្យវាចេញទៅឲ្យវាដោះទៅវាដកពឹសដកពអញ្ចឹងទៅអាហ្នឹងហីគេហៅថាដោះគ្រោះវាមិនមែនតែដោះកម្មអីទេណាលោកយាយតាពុកម៉ែប្អូនអានេះគឺខ្ញុំព្យាយាមឃើញអំពីការដែលយល់ដឹងអំពីទស្សនវិជ្ជាវប្បធម៌ប្រពៃណីនិងទស្សនវិជ្ជាលទ្ធិសាសនាហ្នឹងគឺថាវាមានភាពខុសឆ្គងវាខ្វែងគ្នាដោយពុំមានភាពបន្សុទ្ធអញ្ចឹងទៅធ្វើឲ្យមានទំនាស់គ្នាធ្វើឲ្យថាអាខាងនេះខុសខាងនេះល្អខាងនេះត្រូវខាងនេះខុសអញ្ចឹងវាអត់ជារឿងត្រឹមត្រូវទេអញ្ចឹងថ្ងៃល្អវាពាក់ព័ន្ធអ្វីទៀតដូចថាទៅធ្វើពិធីអញ្ចឹងស្រាប់តែរើសទៅបានម៉ោងអត់ភ្លៀងមែនហើយស្រាប់តែផុតពីម៉ោងការដែលថាគុណគូទៅឃើញថាម៉ោង1ទៅដល់ម៉ោង3អត់ភ្លៀងទេធ្វើបានហើយធ្វើបានមែនអត់ភ្លៀងហើយបន្ទាប់នឹងទៅវាភ្លៀងណាវាភ្លៀងមែនពីថ្ងៃ19ដល់ថ្ងៃ23ឥឡូវខ្ញុំនិយាយនេះគឺនៅក្នុងថ្ងៃ22ក្នុងថ្ងៃ22នៅឡើយទេនេះហើយនៅមេឃភ្លៀងសិតស្រាច់ពពះពេញហ្នឹងតាមខែនីមួយៗហើយវាដល់ថ្ងៃ23ទៀតអញ្ចឹងឲ្យយើងថាមិនឧទាហរណ៍ថាថ្ងៃល្អសម្រាប់មង្គលការនោះគាត់ត្រូវគុណគូមើលថាតើជើងលេខដៃគូនឹងគូគាត់គួរការនៅពេលណាថ្ងៃណាខែណាឆ្នាំណាហើយម៉ោងណាហើយទៅធ្វើឲ្យមានអ្នកមកចងដៃគេឆ្លាក់សឡំដៃជើងគេអាចមកបានឬគេសប្បាយចិត្តក្នុងការមកចូលរួមហើយយើងនឹងរៀបចំល្អហើយគ្មានភ្លៀងគ្មានខ្យល់គ្មានព្យុះហើយចាំបកាខ្លះខ្យល់ព្យុះប៉ាំងរងប៉ាំងអីទាំងអស់ខាតបងពិបាកចិត្តពិបាកថ្លើមភ្ញៀវអត់មកទៀតឃើញទេនេះជារឿងអីអាហ្នឹងគឺជាថ្ងៃល្អនឹងថ្ងៃអាក្រក់របស់យើងណារបស់ពួកយើងអញ្ចឹងហើយបានយើងត្រូវការតម្រេះវិជ្ជាក្នុងការគុណគូបោកអតៈបៈអតេសអីទៅ
ដើម្បីឲ្យដឹងថាសុខទុក្ខទៅមុខទៅទៅក្រោយយ៉ាងម៉េចយ៉ាងម៉េចគួរធ្វើឬមិនគួរធ្វើគួរវិនិយោគឬមិនគួរវិនិយោគគួរតែឧបមាថាចង់ទៅធ្វើការឆ្ងាយតែមិនដឹងថាយ៉ាងម៉េចទេខ្លាចទៅទៅម្បានទៅជួនកាលទៅខាតជួនកាលទៅត្រូវទៅគេស្រឡាញ់អាណិតធ្វើការបានលុយបានកាក់ទៅឃើញទេអញ្ចឹងវិលមកវិញខ្ញុំចង់បង្វែរអារម្មណ៍ពុកម៉ែបងប្អូនកណាគុណចាស់ត្រូវតែមានការវែកញែកអំពីទស្សនវិជ្ជាលទ្ធិសាសកុំឲ្យមានទំនាស់រវាងនៅទស្សនវិជ្ជាហ្នឹងដែលធ្វើឲ្យសង្គមយើងវាប្រេះឆាវាមានអ្នកខាងគោរពព្រះពុទ្ធសាសនាវាមានអ្នកខាងគោរពព្រហ្មញ្ញសាសនាវាមានអ្នកខាងគោរពបព្វបរោះដូនតារបៀបដូនតារបៀបចាស់បុរាណណាដូចខ្ញុំអីខ្ញុំបាទខ្ញីសូមលើកនិយាយថាខ្ញុំកណាខ្ញុំបាទគឺគោរពតាមបុរាណហើយព្រះពុទ្ធសាសនាគឺជាកំពូលក្នុងលោកក្នុងការនាំផ្លូវទៅនិព្វានចំណែកអាទិទេពនៅក្នុងសាសនាផ្សេងៗគឺជាលទ្ធិសាសដែលបង្កើតនៅសិលវិជ្ជាមុនឬក៏ចំណេះចំណឿជំនាញផ្សេងៗចំណែកឯរបៀបរបស់បុព្វបុរសដូនតានឹងគឺជារបៀបមួយបែបផ្សេងបាទហើយថ្ងៃនេះទៅក្នុងវីដេអូនេះខ្ញុំក៏ចង់ភ្ជាប់អំពីទស្សនវិជ្ជាបន្តិចទៀតក្នុងដែលថាព្រឹត្តិការណ៍ដែលក្នុងពិធីកាន់បិណ្ឌភ្ជុំបិណ្ឌនេះពុកម៉ែបងប្អូនបានឃើញហើយកម្មដែលគុណម្ចាស់ចន្ទមនីលោកបានមានសង្ឃដីកាព្រិនបដៅភិក្ខុសង្ឃនៅក្នុងវត្តសុទ្ធដែលនិយាយអំពីពាក្យថាមិនដឹង10ពាក្យថាមិនដឹងខ្ចល់បាទអញ្ចឹងនៅក្នុងពាក្យនេះបើយើងស្ដាប់មួយផ្លែតនេះគឺថានាំគ្នាចេះតតគ្នាហើយពុំដឹងអត្ថន័យទេដូចគេនាំគ្នាខាងវៀតណាមគេចេះឌូម៉ាសើងសុំទោសខ្ញុំនិយាយតាមតតិភិបជាក់ស្ដែងទេមិនមែនញុះញង់នយោបាយទេហើយដឹកគុណមកពីកម្ពុជាក្រោមលោកថាកុំចេះយើងអត់ដឹងរឿងយើងចេះតាមគេយើងចេះបុព្វបរោះខ្លួនឯងណាពាក្យឌូម៉ាសើងអីហ្នឹងគេថាចេះបុព្វបរោះហ្នឹងជេសិនគុយណាលោកយាយតាជេសិនគុយណាតែគេជេអាសើងអាសើងហ្នឹងគឺសំដៅទៅលើលោកអញ្ញាសិនគុយដែលជាវរបរោះជាអ្នកក្លាហានការពារទឹកដីកម្ពុជាក្រោមអានេះគឺជាពាក្យដែលយើងអត់ដឹងយើងនាំគ្នាជេតគ្នាអញ្ចឹងសូមកុំជេអាហ្នឹងពាក្យមួយពាក្យពីរពាក្យថាមិនដឹង10បួសហើយមិនដឹង10មិនដឹង10នោះលោកសំដៅទៅលើបួសហើយមិនរៀនបួសហើយល្ងងដោយសារឯដោយសារមិនរៀនដោយសារខ្ជិលហេតុអីមិនដឹង10បើសាបើគ្រាន់តែមិនរៀនមិនដឹង10ដោយសារតែអ្នករៀននៅក្នុងពុទ្ធសាសនាហ្នឹងគេតបួសហើយគេចេះហើយឯក1តោ2ត្រី3ចតុ4បញ្ច5ឆ6សប្ត7អដ្ឋ8នវ9សំរិទ្ធស័ក10ឬក៏ទេស័ក10ឃើញដល់ពេលអត់បានរៀនមិនចេះរាប់តាំងហ្នឹងទៅទៀតហើយគេថាមិនដឹង10បាទហើយដល់ពេលគេចេះមិនដឹងខ្ចល់ហ្នឹងមានន័យថាមិនដាល់បួសហើយមិនដែលកាន់យកនៅវិបស្សនាធរៈវាមានកន្ធធរៈវិបស្សនាធរៈមានរៀនបរិញ្ញត្តិពាក្យរៀនបរិញ្ញត្តិនេះរៀនក្នុងគម្ពីរសាស្ត្រា4ថ្នាក់បត្រៃ3ដកអដ្ឋកថាហ្នឹងគេរៀនឲ្យចេះដឹងទៅប៉ុន្តែមិនដែលសមាធិមិនដែលចម្រើនអសាសបាសាសៈមិនដែលចម្រើនអាណាបាណានសតិមានតែចម្រើនខ្យល់ខ្យល់មានប្រមាណតកូលខ្យល់មានស្អីខ្លះដំណាក់កាលខ្យល់អីណាខ្លះអត់ដែលបានសិក្សារៀនសូត្រអត់ដែលបានធ្វើអត់ដែលបានបដិបត្តិនោះហើយគេថាថាមិនដឹងខ្យល់ណាលោកយាយតាខ្យល់នៅក្នុងខ្លួនយើងមានដល់ទៅ6លោកយាយតាហើយខ្យល់នេះគាត់នៅខ្យល់ធម្មជាតិនៅក្នុងខ្លួនយើងទេណាខ្យល់ខាងផ្នែកវិបស្សនាធរៈគេណោះមានផ្សេងទៀតណាលោកយាយតា
បាទនេះខ្ញុំគាត់តែចង់ភ្ជាប់ជាមួយនឹងពាក់ព័ន្ធជាមួយនឹងការអប់រំរបស់គុណម្ចាស់ចន្ទមនីគឺល្អណាស់ហើយអ្វីដែលខ្ញុំភ្ញាក់ផ្អើលពាក្យដែលលោកនិយាយមានសង្ឃដីកាគឺព្រោះត្រង់ថាការដឹងកិច្ចធរៈយល់ចិត្តគ្រូយល់ចិត្តគ្រូចង់ធ្វើអីហ្នឹងគឺដឹងខ្លះខ្លែងយល់អំពីអាការៈលោកចង់បានអីធ្វើអីថាមិនមែនដោយសារញៀនសារបរមីឬសារខ្មោចអរិយអ្នកតាទេពតាណាមកប្រាប់ទេថាគឺដោយសារការយកចិត្តទុកដាក់ដោយយកចិត្តទុកដាក់អញ្ចឹងហើយការយកចិត្តទុកដាក់នេះគឺជាធម្មពលឬក៏ជាសតិមួយដ៏ល្អបំផុតដែលលោកចង់អប់រំដល់ភិក្ខុសង្ឃនៅក្នុងរដូវចូលវស្សាណាលោកយាយតាបងប្អូនបាទនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងគ្រាន់តែចង់បញ្ញាក់ស្មារតីចង់ឲ្យយល់អំពីកុំមានវិវាទដោយទំនោរដោយគ្រាន់តែយើងកាន់ខាងប្រពុតធ្ងន់ពេកស្អប់ខាងបុរាណកាន់ខាងប្រមាញ់ធ្ងន់ពេកស្អប់ខាងប្រពុតហើយកាន់ខាងបុរាណខ្លាំងពេកស្អប់ប្រមាញ់ឬក៏ស្អប់ប្រពុតអត់ចឹងទេយើងត្រូវធ្វើខ្លួនឲ្យស្មើឲ្យមានលំនឹងឲ្យមានតុល្យភាពឲ្យមានស្ថិរភាពហើយត្រូវយកទស្សនៈនីមួយៗមកវែកញែកថាតើទស្សនៈហ្នឹងអប់រំនៅក្នុងកម្រិតណាដែនមានដែនកំណត់ត្រឹមប៉ុណ្ណាដែនកំណត់ថាថ្ងៃណាធ្វើល្អគឺមង្គលល្អថ្ងៃណាធ្វើល្អក្នុងមង្គលល្អនោះគឺសំដៅទៅលើការធ្វើមហាកុសលដែលមានការធ្វើទានធ្វើសិលធ្វើវិបស្សនាអីជាដើមផ្សេងផ្សេងចំណែកឯថ្ងៃល្អនៅក្នុងតត្តភាពសង្គមនៅក្នុងរបៀបបុរាណលោកសំដៅទៅលើការចេះដឹងគុណគូកណនីថ្ងៃណាគួរធ្វើថ្ងៃណាមិនគួរធ្វើថ្ងៃណាគួរទៅថ្ងៃណាមិនគួរទៅថ្ងៃណាចរចាថ្ងៃណាមិនចរចាថ្ងៃណាគួរនិយាយរឿងសេដ្ឋកិច្ចថ្ងៃណាគួរនិយាយរឿងយុទ្ធសាស្ត្រតំណែងថ្ងៃណាគួរនិយាយអំពីចលនាទ្រព្យថ្ងៃណាគួរនិយាយអំពីសមិទ្ធផលស្នាដៃនិពន្ធឬក៏ប្រាជ្ញាស្មារតីថ្ងៃណាគួរនិយាយអំពីសួរសុខទុក្ខឬក៏ឈឺឆ្អែលអំពីសុខទុក្ខថ្ងៃណាគួរតែមើលព្យាបាលថែទាំជំងឺអញ្ចឹងកាលណាបើមានការយល់ដឹងបែបហ្នឹងហើយទៅធ្វើឲ្យជីវិតយើងមានសុខដុមរមណីយកម្មនៅក្នុងចិត្តហើយពុំមានទំនាស់ហើយកាន់តែចេះស្រឡាញ់យកចិត្តទុកដាក់រវាងនៅគ្នានឹងគ្នាពុំមានការស្អប់ពុំមានការដែលទាស់តែងគ្នាតទៅទៀតអានេះគឺជាការដែលយើងត្រូវការឆ្វេងយល់ពាក្យឆ្វេងយល់ពុំមែនស្វែងយល់ទេលោកយាយតាស្វែងរកឆ្វេងយល់បាទស្វែងគឺស្វែងរកហើយឆ្វេងគឺឆ្វេងយល់មិនមែនស្វែងយល់ទេអានឹងពាក្យខុសដែលយើងគួរកែបាទចឹងខ្ញុំមានតែប៉ុណ្្នឹងហើយម្សិលមិញម្សិលមួយថ្ងៃហ្នឹងគឺថាបានបំពេញបុណ្យកុសលនៅក្នុងលើភ្នំកលែនគឺនៅវត្តព្រះខាលដែលបានធ្វើវេនដោយចៃដន្យគឺថាវត្តដាច់វេនគ្រប់ស្ទើរតែគ្រប់វត្តខ្ញុំបានចូលទៅវត្តស្វាយរមៀតខ្ញុំបានចូលទៅវត្តអិនកោសីបានបវារណាបច្ច័យ4ព្រះអង្គ100,000ផងហើយក៏បានប្រគេននៅវត្តប្រក្រាលបច្ច័យ4លោក9អង្គហើយជាមួយនឹងការធ្វើកម្មវិធីអីផ្សេងផ្សេងយើងបានមានសទ្ធាចាស់ថ្លានៅក្នុងរដូវបន្ទានក៏ដូចជាទឹកបុណ្យកសលទៅដល់ពពួកអស់លោកវិបាកញៀនបាទហើយជាពិសេសគឺជូនបុណ្យកសលទៅដល់ពុកម៉ែបងប្អូនដែលតែងតែតាមដាន Channel YouTube ព្រះបរមរាជគ្រូតាមរៈរបស់ខ្ញុំបាទជារឿយៗសូមជូនបុណ្យកសលអស់លោករួចចាក់នៅរោគាព្យាធិហើយនឹងដោះនៅចំងល់ដោះនៅមន្ទិលហើយ
កាន់តែមានការស្រឡាញ់របៀបបុរាណដូនតាយើងឡើងវិញហើយកុំជន់ពលិចនឹងមើលថែតំរសានិងអភិរក្សអភិវឌ្ឍឡើងវិញបាទអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ចែកជូនរំលែកនៅចំណេះជំនឿជំនាញរបស់ចក្រភពខ្មែរដល់ពុកម៉ែបងប្អូនក៏ដល់ទីបញ្ចប់សូមអរគុណច្រើនសូមគោរពជម្រាបលា